បាទសួស្តីបងប្អូនអរគ្នាបាទសូមធ្វើវីដេអូបន្តបាទអំពីវិជ្ជាទាំង12ការរបស់ភាសាអង់គ្លេសបាទឥឡូវយើងដល់ការទី5ហើយក្នុងចំណោម12ការបាទអញ្ចឹងការទី5គឺយើងនិយាយអំពី past simple tense អតីតកាលធម្មតាបាទវាប្រើជាប្រចាំថ្ងៃរាល់ថ្ងៃបាទដូច present simple tense ដែរបងប្អូនអញ្ចឹងការគឺយើងប្រើជាធម្មតា3យើងនិយាយជាប្រចាំថ្ងៃគឺ3ការគឺ present simple tense ហើយនឹងយើងកំពុងតែធ្វើបទបង្ហាញនេះ past simple tense ហើយនឹង present continuous tense បាទគឺបច្ចុប្បន្នណាកំពុងបន្តបាទនោះយើងរៀនហើយហើយបាទអញ្ចឹងយើងចូលទៅការទី5គឺ past simple tense អតីតកាលធម្មតាគឺមាន3ទម្រង់ដូចគ្នាបងប្អូនបាទទម្រង់ទី1គឺ positive structure ក្នុងសពមាន subject មក v2 v2 គឺគេសັບទម្រង់ទី2បាទគឺ past simple plus object បាទទម្រង់ទី2 negative structure ទម្រង់បដិសេធមាន subject មក did did នេះគឺជាគេសັບត្រង់ទី2ដែរគឺ v2 បាទប៉ុន្តែខាងនេះវាដាក់ទោះជាគេសັບជំនួយបាទបូក not បូក v1 បូកនឹង object បាទពួកឡាននេះមិនអាច v2 បានទេបងប្អូនដោយសារដូចនេះគឺវាគឺជា v2 រួចទៅហើយ v2 រួចទៅហើយបាទតែវាដាក់ទោះជាគេសັບជំនួយទី3 integrative structure ទម្រង់សំណួរមានដូចយើងយកដូចម្ដងមុខដើម្បីដល់តួដើម្បីបង្កើតជាឃ្លាសំណួរនេះហើយគឺជាគេហៅថាគេរស័ព្ទជំនួយបាទបងប្អូនបូកនឹង subject បូកនឹង v1 បូកនឹង object បាទគឺការជិះក៏មាន object ដែរបាទបើតើយើងដាក់ទៅបងប្អូនបាទយកថាយើងមាន object ទេអញ្ចឹងនេះគឺជានិយមន័យរបស់ past simple tense can be used to describe general state action or habit បាទអតីតកាលធម្មតាត្រូវបានគេប្រើប្រាស់ដើម្បីពិពណ៌នាអំពីការថ្លែងជាលក្ខណៈទូទៅឬក៏សេចក្តីថ្លែងការណ៍ជាលក្ខណៈទូទៅបាទសកម្មភាពឬក៏ទម្លាប់បាទចំណុចខាងក្រោមគឺជាឧទាហរណ៍ចំនួន3បាទឧទាហរណ៍ទី1គឺយើងនិយាយអំពីទម្រង់ស្រោI was said បាទ was ឡាននេះគឺជា v2 បាទគេសັບផ្ទុំទី2 they were teachers បាទ were ឡានគឺជាគេសັບផ្ទុំទី2ដែល v2 I did it យ៉ាងនេះគឺជាគេសັບផ្ទុំទី2បាទ v2 ឧទាហរណ៍ទី2គឺជាទម្រង់បដិសេធ I did not go to schoolShe was not a student. I did not read the book. ឧទាហរណ៍ទី3គឺជាទម្រង់សំណួរ Did you do your homework last night? Did they come home yesterday? បាទនេះគឺជានិយមន័យហើយនឹងឧទាហរណ៍មួយចំនួនខ្លះរបស់អតីតកាលធម្មតាគឺ past simple tense
បាទអញ្ចឹងវីដេអូរបស់ខ្ញុំសូមចប់តែតែនេះបាទវីដេអូក្រោយយើងបន្តអំពីថាសដដែលបាទសូមអរគុណសូមជម្រាបលា